ចឹងសប្បាយចិត្តណាស់មិនដែលក្រងអ្វីនឹងអ្វីទេមួយជីវិតរបស់ខ្ញុំអូនហើយ
ឆ្ងាញ់ម្ហូបច្រើនមុខណាស់ម៉ែមកពេលមកពេលកូនសម្រាប់នៅក្នុងផ្ទះគេផ្ទះធំទ្រនុកខ្ពស់ខ្ញុំយកទឹកខ្ទមធ្លាប់ចុំបងម៉ែចុំបងប្រុសឥឡូវខ្ញុំនៅតែម្នាក់ឯងមិនចាស់ជីវិតអូនអើយអូនមកដល់ផ្ទះរបស់បងឃើញផ្នោតដល់ទៅពីទៅម្នាក់ទៀតយ៉ាងណាណាស្លាប់ម្នាក់ដឹងថាមកបងឯងចុះម្នាក់ទៀតជាអ្នកណាNah.
កូនយើងយកនេះឲ្យមកនៅទីនេះសូមមេត្តាខ្ញុំអូអោយើងមេត្តាឯងបងវិជ័យជាមួយអ្នកបំរើក្នុងផ្ទះអញ្ចឹងលោកប្រុសមិននៅទេខ្ញុំ
សូមលាលោកស្រីនឹងអ្នកនាងទៅហើយហើយខ្ញុំមិនមកពាក់ព័ន្ធជាមួយលោកប្រុសទៀតទេណាលោកស្រីអញឲ្យអញទៅវាដូចជាវិញហ៎លោកស្រីចង់ធ្វើអីយើងចង់ឲ្យខ្ញុំឯងទៅកូនកូនក្នុងពោះកូនកូនក្នុងពោះខ្ញុំទោះបីជាខុសក៏ដោយមានខាងនិយាយតែណាយដល់មកស្នេហ៍ខ្ញុំម្នាក់ទីក៏ត្រូវឃ្លី
មុនគ្រួសារខ្ញុំសាងបាបកម្មអីតើបានជាជាតិនេះស្លាប់ព្រោះតែគេសម្លាប់ទាំងអស់អញ្ចឹងពេលដែលបងបានទទួលដំណឹងថាអូននឹកបងប្រុសអូនមករកបងប្រុសនៅឯខ្ទមកំសត់តែបងរកអូនអត់ឃើញទេអូនឯងទៅណាបាត់អូនសត់ដំណឹងសេចក្ដីណាក់កត់ណៃព្រួយបារម្ភនឹងអើយវាបាត់អូណាអើយចុះអីលើអូននឹងអើយបាត់អត់សូនតំណងអើយវេលាតបាននឹងសូនអើយត្រាងត្រាយអូននៅឡាក់អត់ណែអើយត្រូវជួបនៅបញ្ហាអើយអោអោម្ចាស់ដួងចិនដាតាំងធ្វើរឿមរាងអើយបារម្ភអូនក៏លោកណែរះសាប្រពន្ធសម្លៃទោះបីជាយើងទៅពីអ្នកមិនតាន់បានរៀបការប៉ុន្តែអូនគឺជាប្រពន្ធដែលបងស្រឡាញ់ស្មើនឹងជីវិតជាងទៅពីអ្នកជ្រុលជ្រោះរស់នៅជាមួយគ្នាអូនអាចមានផ្ទៃពោះ